គ្នាយើងទាំងអស់គ្នាបើសិនជាមេរៀនកន្លែងណាអត់យល់អាចទូលលោកគ្រូបានកុំទុកម្ដងបន្តិចម្ដងបន្តិចតែធ្ងន់ពេកដល់ថ្ងៃប្រឡងដើរលេងរួចកំបងបាទលោកគ្រូបើខ្ញុំអត់ឃើញទេលោកគ្រូតែចង់ផ្ទួលគ្រូបើឆ្ងល់យូរពេកផ្ទួអីទូខួរក្បាលលោកគ្រូខ្ញុំសុំសួរមួយលោកគ្រូមិនថ្ងៃនេះមានអារម្មណ៍ល្អម៉េះឃើញលោកគ្រូខ្ញុំរហូតលោកគ្រូមានស្នេហាមែនទេសំណួរអត់ប្រយោជន៍តែលោកគ្រូអត់ខឹងទេសំណួរទាំងអស់នេះមែនហើយអ្នកទាំងអស់គ្នាដល់ថ្ងៃប្រឡងហើយមានអារម្មណ៍ថាភ័យអត់លោកគ្រូខ្ញុំភ័យដល់ហើយលោកគ្រូចិត្តដល់ថ្ងៃឡើងជ្រុញអីអ្នកចេះណាតែតែភ័យអ្នកមិនចេះអត់ដែរភ័យទេមែនតារ៉ានេះរៀនប្រកែប៉ុណ្្នឹងហើយដល់ថ្ងៃប្រឡងនៅភ័យទៀតចុះបើសិនជាកូនសិស្សដែលអត់មករៀនតើគេភ័យឬមួយក៏អត់តោះគ្នាយើងបន្តមេរៀនទៀតចិត្តដល់ថ្ងៃប្រឡងហើយតែកូនសិស្សដែលអវត្តមានច្រើនប្រហែលជាគ្មានឈ្មោះប្រឡងទេហើយលោកគ្រូបន្ទប់ថ្នាក់នោះនឹងក៏ហៅមេដាបេដាមកជួបដោះស្រាយបញ្ហាទាំងអស់នេះឆ្ងល់ដែរអ្នកទាំងអស់គ្នាធំហើយចាំបាច់ហៅឪពុកម្ដាយមកជួបគ្រូទៅអីទៀតហើយចុះអូនអញហៅបងមកទីនេះជួបគ្នាហ្នឹងតាមមានកាយបើមិនខ្លាចគេឃើញទេមកនៅមានគ្រូទៅណែហើយមកអង្គុយសិនមកអ៊ីហើយចុះអូនហៅបងមកកាយមើលមានការហ្នឹងឯងបានហៅមកមិនហៅបងមកទៅទេណាអូននឹកបងខ្លាំងមែននឹកស្អីជួបមុខគ្នារាល់ថ្ងៃសោះថ្ងៃនេះតែបងនឹកអូនឯងណាបងនឹកខ្លាំងទៀតបងចង់នៅក្បែរអញ្ចឹងរហូតអូនក៏ចង់នៅក្បែរបងដែរបើសិនជាអញ្ចឹងយើងនៅអញ្ចឹងឲ្យបានយូរដែរអត់កើតទេតាមពិតទៅអូនហៅបងមកគឺចង់ប្រាប់បងថាអូនបានអញ្ជើញប៉ាម៉ាក់បោះធីវុតមកហើយអូនក៏ចង់ឲ្យបងជួបជាមួយនឹងគាត់ដែរមានអីចាំបងទៅជួបព្រោះបងនេះក៏ចង់ជួបប៉ាម៉ាក់របស់គ្នាដែរព្រោះធីវុតនេះគឺជាក្មេងម្នាក់ដែលរងតែតឹងខ្លាំងបងនេះក៏មិនអាចកាច់បំបាក់គេបានដែរគេនេះពិបាកជាងអាផ្លោយទៅទៀតបងតបតល់បានណាបានជឿជាក់លើបងចុះអូនជឿជាក់លើបងខ្ញុំគឺជាគ្រូបន្ទុករបស់ធីវុតលពូគឺជាប៉ារបស់គេមែនទេបាទខ្ញុំនឹងគឺជាប៉ារបស់គេចំណែកខ្ញុំគឺជាគ្រូគណិតរបស់គេខ្ញុំចង់ប្រាប់លពូថារាល់ពេលមករបស់ខ្ញុំធីវុតមិនដែរកប់មេរៀនម្ដងណាសិស្សរបស់ខ្ញុំបើសិនជាអត់កប់មេរៀនគឺខ្ញុំដេញចេញក្រៅថ្នាក់ហើយដូច្នេះហើយធីវុតបានជាអវត្តមានមករបស់ខ្ញុំរហូតអញ្ចឹងហើយបានជាអវត្តមានរបស់គេនៅសល់តែ2ដងទៀតគឺលែងបានប្រឡងហើយចឹងបានជាខ្ញុំអញ្ជើញលោកពូមកដើម្បីឲ្យលោកពូជួយណែនាំគេឲ្យគេកត់មេរៀននិងខំប្រឹងរៀនឡើងវិញព្រោះបើមិនអញ្ចឹងទេលទ្ធផលរបស់គេនឹងប្រឡងធ្លាក់ទៀតហើយមែនហើយលោកពូមានតែលោកពូទេដែលអាចណែនាំកូនបានពួកខ្ញុំគ្រាន់តែផ្ដល់ដំណឹងជូនលោកពូព្រោះថាធីវុតនេះពិតជាអវត្តមានរាល់ថ្ងៃមែនបាទលោកគ្រូអ្នកគ្រូកុំបារម្ភអីចាំខ្ញុំប្រាប់កូនឲ្យវាកុំធ្វើបែបនេះត្រូវឲ្យវាកាត់មេរៀនបើមករៀនមិនកាត់មេរៀនតើមកធ្វើអីកូននេះពិតជាចំសៀតមែនខ្ញុំនឹងប្រាប់គេអរគុណលោកគ្រូអ្នកគ្រូដែលបានផ្ដល់ដំណឹងឲ្យខ្ញុំបានដឹងចាអញ្ចឹងលោកពូជួយណែនាំគេផង
ព្រោះថាចិត្តដល់ថ្ងៃប្រឡងហើយ អញ្ចឹងពួកខ្ញុំសង្ឃឹមលើលពូហើយ បាទលោកគ្រូអ្នកគ្រូកុំរួចអី មើលទៅដូចជាមិនគួរឲ្យចិត្តសោះ ជាអង្គញាមិនសមណាស់មកជួបគ្រូធ្វើជាខ្លាចបែបនេះសោះវាមិនសមទេពូនេះច្បាស់ជាមានបញ្ហា ណែពូអរគុណណាពូដែលបានធ្វើប៉ារបស់ខ្ញុំតែពូមកឲ្យរឿងនេះដឹងទៅណាគេងប់បើសិនជារឿងនេះបែកការពូនិងខ្ញុំច្បាស់ជាងប់មិនខានទេឥឡូវពូទៅដូរវិញហើយតែក៏មកសារមកដូរក្បាលស្លាញខ្ញុំពេកគីឡូគ្រូណាគេចំណាំមកគ្រូបានច្បាស់ជាមានរឿងធំមិនខានទេ ពូដឹងហើយពូមិនមកម្ដងនេះទៀតទេណាមួយរត់ម៉ូតូពូពាក់មួកចិត្តហើយគេមើលមិនស្គាល់ទេហើយនេះកានេះឲ្យណាយកវិញអត់ អត់អីពូបើឲ្យតុកវាសិនខ្ញុំទៅវិញពូ អរគុណ ពិតជាសិស្សបបាក់កែមែនតោះតែខ្ញុំចេញមុខទៅបានខ្ញុំធ្វើជាគ្រូបង្រៀនយូរសិស្សម៉ាក់អីក៏ខ្ញុំធ្លាប់ជួបដែរសិស្សម្នាក់នេះចេញស្ទាយខូចថ្មីទៀតហើយ ដឹងជាកូនណាគេទេហើយនេះខ្ញុំកំពុងតែធ្វើខុសមែនទេហើយកុំខ្វល់អីបើវាមិនជួលខ្ញុំក៏វាជួលគេផ្សេងទៀតដែរ ធីវុឌ្ឍមិនបានជាប្អូននៅតែបន្តឈប់អញ្ចឹងបើសិនជាប្អូនឈប់2ដងទៀតគ្រប់ចំនួនលែងបានប្រឡងហើយណាប្អូនលែងចង់ប្រឡងហើយមែនបានជាប្អូននៅតែបន្តធ្វើបែបហ្នឹង
អ្នកគ្រូខ្ញុំមករៀនថ្ងៃតាមិនក៏វត្តមានចឹងខ្ញុំក៏មិនយល់ដែរមកអ្នកគ្រូខ្ញុំចូលរៀនរហូតអ្នកគ្រូក៏ឃើញដែរនៅសុកស្រាប់តែវត្តមានចឹងខ្ញុំក៏បាក់ចិត្តដែរអ្នកគ្រូ bà bạn chắc đó ấy có một cái xong tay mẹ បងអូនមករៀនមែនប៉ុន្តែបងអូនអត់ដែលកត់មេរៀននេះហើយតែបានបងអូនធ្វើអញ្ចឹងមករៀនដើម្បីអីមើលប្រាប់អ្នកគ្រូមើលអ្នកគ្រូចង់ដឹង ខ្ញុំមករៀនគឺដើម្បីចង់ចេះចង់ដឹងនឹងឯអ្នកគ្រូគ្រាន់តែខ្ញុំខ្ជិលកត់មេរៀនតិចតាខ្ជិលកត់មេរៀនវាមិនភាសាជាងអត់មករៀនតែម្ដងឯអ្នកគ្រូ Gì? À mùi ní, tôi sẽ mày mùi tiết đấy, tôi sẽ đây anh mò riêng chứ, sao chừng ăn màu. Chẳng lại bia với mò riêng ăn cắt mê riêng, sao chừng ăn màu riêng. ហើយចប់បើសិនជាបងអូនមករៀនហើយកត់មេរៀនទៅវិថីអាវុធហេតុអីបានបងអូនចំណាយពេលមករៀនដោយមិនកត់មេរៀនអញ្ចឹងបើបងអូនធ្វើអញ្ចឹងបងអូនរៀនអត់ចេះទេណា អ្នកគ្រូនិយាយច្រើនណាខ្ញុំមករៀនបែបណាវាជារឿងរបស់ខ្ញុំអ្នកគ្រូកុំនិយាយច្រើនពេកខ្ញុំធ្វើអីក៏ដោយសិតតែមានហេតុផលរបស់ខ្ញុំ មើលហេតុផលអីប្រាប់អ្នកគ្រូមើល អ្នកគ្រូមិនយល់ទេខ្ញុំសុំចេញមកទេ កូនសិស្សម្នាក់ហ្នឹងខ្ញុំមិនដឹងថាត្រូវធ្វើមិនទៀតនិយាយសួរអស់ប៉ុណ្្នឹងហើយនៅតែមិនចេះស្ដាប់ទៀត ហើយពួកឯងណាពេលណាបានចាត់ការគ្រូកណ្ដឹងហ្នឹងឯងហ៎ពួកឯងចាត់ដល់ពេលណាទៀតមកសម្បត្តិគ្រូកណ្ដឹងហ្នឹងសោះអញចង់ឲ្យពួកឯងនេះចាត់ការគ្រូកណ្ដឹងដល់វាដេកនៅកន្ទេលឲ្យយល់ទេឲ្យវាលេងវាមកបរៀនការហាពេលនោះឯងដឹងមែនអញមិនလဲវត្តមាន Ê, à vốt. Mấy cái bà bạn mấy. Ní ai cho anh đi mặc cất đấy. À ơi tờ lôi mau. Anh mà bên chặt cà ơi. Bài ban tập phép tè rồi lôi. Càng nghe thơ mày chênh. À lại trong tật đưa khủ lần mày qua nhật đưa cái trong lem bọc sân này អញជួក្បាលពួកឯងមកអត់ទាំងលុយអញអត់ទៅមែនឲ្យគ្រូហ្នឹងវាស្គាល់ថាអាវុធហ្នឹងជាបណ្ណាគេអញចង់ដឹងថាអាពេលកដោប3មុខ3មាត់គ្រូហ្នឹងមុខមិនហ៎ Một pô này gầy. ơi ai từ lưới đó đây của anh mà anh sẽ đẹp nè không ngày bờ khai vậy à mà dùm bắt trong khủ của đặt vào phân đang sao khai ách xây à ឡោពួកឯងតើពួកឯងនៅយូរទៀតណាអញអត់តែមានក្រុមខានេះ Quay cầm phay rồi chẳng bị. Tôi anh ngồi vía. Nghề fan cả. ចាំមើលលោកគ្រូឯងដល់ពេលនេះច្បាស់ជាមកបងខ្ញុំខាននេះចាំតែមើលទៅ Thế ra. Ra đi. Nghe năng á, là khủ con mà phía này. mẹ này bùng chân phòng nè chất bà lóng ấy nó sơ cao tiết á lúc hú ăn mai hiến men này Hay chứ là anh thử ấy. chất bà lóng phong mạch bàn lúc hú ăn mau chẳng À, men ta. Dương á, nó qua thầm tơ tiết thử gặp lóng á. Hay mê riêng hay nâng lùm hạt á. Nó sao chờ nó nè. Hay mẹ làm tha. Can ta hiệt á. Can ta ọt cha. Thôi mà giờ. cả nhàนี่anh cái đai luôn mẹ này mơ thật đôi kho bị thò mà đa do chất tộc đại hiền gần đợt mày bà nha đôi chùm lại mấy thế Biện đi á, giấy tranh thì chất đắt Này. Dương á, thử tập lòng hình đất á, ai ba mà tụi lọ. Như là bạn Dương á, thằng hình hình đất ba mươi hả? Mấy anh ta. Bọn admin khu hình đất á, có vui Dương thật thể hiện này, admin chốt với nè. Vui Dương mẹ làm tha. Bây admin là khu hình đất á. Bà chất á, nhưng phay thiệt. Lấy ta, admin chốt với nè, mau.
Cho tiền. Mau. Ê. Ní kê sầm đáy được comment tên hả? ពេលខ្លះយើងចង់ជឿគេដែរតែពេលខ្លះដូចចង់ជឿមិនទេ សរុបមកទៅជាមិនវិញហ៎ យើងក៏អត់យល់ដែរព្រោះគេប្រែប្រួលលឿនពេក យើងក៏មិនយល់ដែរចាប់វិចារចូលក្នុង cho mà từ chỗ mê dương មិនកាអីបានជានេះមកពាំងម៉ូតូមុខឡានខ្ញុំ là cho mà từ chỗ mê dương cùng dây chánពេក ហើយមេយើងជានរណាឲ្យខ្ញុំទៅជួបតែមាន cho mà đang ấy cho mà nó xăm nhà mấy chánទៀត Được không? Mình đi ạ. Mà chó đấy ạ. Thì buồn. À lỡ anh làm bọn thông bình cả. ហើយឥឡូវនេះចិត្តប្រឡងហើយហើយឯងនេះនៅជិះម៉ូតូដើរលេងពីវាអាបាសាយទៀត Nhưng mà chàng thì chán này. À là nhưng miệt pi chùm rơ. Chùm rơ ti muối. Khổ anh. Cho một khám anh cắt mình tiền. Hai anh nhâm lòng. Tụ bay thẹn với của cho cả đời. Vì chỉ sát vào nhông. Nhông sầm lại chết lời nhông. Hai chùm rơ ti pi á. Bà sân trên là khổ anh mình thơ tam chùm rơ ti muối tế. Là khổ anh không biết bán tới tiền tiền này. Hai nè đá nó vào tầm miến. Cứ giật nhông. Mấy đây. ទាំងទី1ទាំងទី2គឺលោកគ្រូមិនព្រមទាំងអស់បើសិនជាឯងទៅរៀនហើយចូលរៀនត្រូវតែកត់មេរៀនបើសិនជាឯងនេះចង់ប្រឡងលោកគ្រូឆ្ងល់ដែរហេតុអីនេះបានជាឯងមិនចង់រៀនមកកណិតហើយប្រឡងធ្លាក់រាល់ឆ្នាំហើយបើសិនជាអញ្ចឹងទៅដែរដេកផ្ទះទៅមិនស្រួលជាងទៅរៀននាំតែបំផ្លាញលុយម៉ែឪទេ Hay là khổ ấy xây kì. Mày ơi nhóm đại khoai bị nhóm phong. À biết đi ạ. Hãy cho bữa xây. Hãy cho chắc cáp rồi. Chết đấy. Chưa hả? Ôi. À. Lo. Quay bạ chơi mình nắng á. Con viên từ đi ca đó nè. Ơi, bạn chơi nói tới cá tiết. À. Ta. Nắng ba này. Mau. Thôi. Mấy cô mình lược tù sắp chẳng ọt mau bởi đến đàn ni hơi khó lược tù sắp tiệt tích kê miên bà nhà hai ấy đằng quạt bằng đai hình chẳng ấy ហើយចុះមានរឿងអីនឹងកូនល្អូល្ងើតែម្នាក់ឯងហ្នឹង ប៉ាគឺបងនប៉ុនហ្នឹងប៉ាស្រាប់ថាអត់មកបរៀនដល់នេះហើយខលមិនក៏អត់លើកដែរធម្មតាគាត់អត់ដែរខានបរៀនអញ្ចឹងឯងទោះបីជាមានរឿងអីក៏ដោយប៉ាក៏ដឹងរឿងហ្នឹងដែរតែថ្ងៃហ្នឹងអត់ឃើញគាត់មកបរៀនហើយខលអត់លើកទៀត អូ
គួរឲ្យសង្ស័យម៉ែនឹងកូនវាមិនតំណងថាគេមិនត្រូវមកបង្រៀននោះទេព្រោះចិត្តដល់ថ្ងៃប្រឡងផងហ្នឹង មិនក៏មិនលើកទូរស័ព្ទចឹង ខលទៅខលឲ្យច្រើនដល់ទៅកូនគេកំពុងតែរវល់ធ្វើអីក៏អាចថាបានដែរណាយ៉ាម៉េច អត់លើកទេប៉ា កុំបារម្ភអីណាប៉ាគិតថាវាគ្មានរឿងអីធំដុំកើតឡើងនោះទេតាំងចិត្តឲ្យស្ងប់ទៅអាចបន្តិចទៀតគេខលមកកូនវិញក៏ថាបានដែរចា ប្រហែលដងហើយនេះដែលឯងត្រូវបានបានសិស្សវាបែបនេះប្រហែលដងហើយដែលឯងស្ទើរតែពិការប្រហែលបានហើយដែលឯងធ្វើឲ្យខ្លួនឯងបេទនាព្រោះតែជួយគេតើឯងជួយពួកគេបានអ្វីមកវិញអ្វីដែលឯងបានមកវិញនោះគឺលទ្ធផលបែបនេះហើយឯងក៏បានដឹងពីលទ្ធផលនេះដែរតែមិនអីទេជួយនរណាម្នាក់កុំរំពឹងការតបស្នងមកវិញអីគេគ្រាន់តែយល់ខុសមួយពេលតែប៉ុណ្ណឹងថ្ងៃមួយគេគង់តែដឹងខ្លួនដូចជាផ្លយដែរមិនខានទោះជាយ៉ាងណាក៏គេមិនសម្រាប់ខ្ញុំដែរអាឡូអ្នកគ្រូជួយយកខ្ញុំទៅពេទ្យផង លោកគ្រូគណិតយើងយ៉ាងមិនទៅហើយពិតជាយ៉ាងណាសិស្សបាយឈាមមកទៅហើយនឹងអត់បន្ទោសសិស្សទៀតនេះហើយទឹកចិត្តគ្រូបង្រៀន លោកគ្រូ លោកគ្រូកំកាត់អីលោកគ្រូលោកគ្រូកំកាត់អីលោកគ្រូ មិននឹកមិនបានថាខ្ញុំអាចត្រូវរបួសដោយសារសិស្សទៀតសោះពេលខ្លះខ្ញុំមិនយល់ពីខ្លួនឯងដែរថាធ្វើអក្រក់ចុះគេស្អប់តែធ្វើល្អចង់ឲ្យសិស្សល្អបើយត្រូវស្អប់ដែរជីវិតគ្រូកណ្ដឹងរបស់ខ្ញុំគ្មានថ្ងៃដែលសិស្សស្រឡាញ់ផ្លៃមើលទៅណាហើយទោះបីប្រពន្ធក៏មានគេស្អប់ដែរលោកគ្រូកំកាត់អីលោកគ្រូ អ្នកទាំងអស់គ្នាចាំមកក្រៅសិនណាបងមកយើលោកគ្រូរបួសធ្ងន់ណាស់ហើយចិត្តដល់ថ្ងៃប្រឡងទៀតបានគ្រូណាមកបរៀនពួកយើងមើល អីគេរ៉ានេះនេះឯងអត់បារម្ភពីគ្រូឯងទេឯងខ្លាចមានអ្នកបរៀនវិញ មិនឲ្យភ័យយ៉ាងបាញ់អ្នកគ្រូនេះលំហាត់ដែលពួកយើងធៀមពួកយើងអត់ទាន់ចេះអស់ទេពេលនេះហ่ะពិតជាវីវហើយចង់បានលោកគ្រូធ្វើរបួសធ្ងន់ធ្ងរហើយបាត់បង់សតិទៅអត់មានអ្នកគេព្រៀនពួកយើងមិនសល់ធំហ่ะអើយបិទមាត់ស្អីមកឯងលោកគ្រូគាត់មិនអីទេគាត់គ្រាន់តែបែកក្បាលឲ្យបាក់ដៃតិចតួចទេលោកគ្រូគាត់មិនដល់ណាបាត់បង់សតិទេ ពួកឯងនេះពិតជាអាត្មានិយមមែនគ្រូកំពុងតែឈើមានបារម្ភពីគ្រូទេគាត់តែពីរឿងប្រឡង មីងវាដូចតែគ្នាហ្នឹងហើយបើលោកគ្រូអត់ជាបានពីណាគេបរៀនពួកខ្ញុំមើល មែនទេអ្នកគ្រូពួកខ្ញុំក៏បារម្ភពីលោកគ្រូដែរ បារម្ភពីលោកគ្រូហើយប៉ុន្តែម្នាក់និយាយតែពីរឿងប្រឡងសិស្សទាំងអស់អញ្ចឹងមែនគាត់តែពីប្រយោជន៍ផ្ទាល់ខ្លួនសង្សារខ្ញុំមិនគេណា ថ្ងៃនេះមានរឿងអីមិនក៏អ្នកទាំងពីរមកជុំគ្នាអញ្ចឹងឬមួយក៏ផានដីនេះចិត្តរលាយហើយ
ba chỉ pa thằng mạ mà chung kiaចិត្តដល់ថ្ងៃប្រឡងហើយម៉ាក់ទៅដឹងថាឯងមិនចូលសាលានេះមកពីប៉ាវាឯងហ្នឹងមើលថែកូនរបៀបម៉េចបាត់ជាមិនដឹងថាកូនមិនទៅសាលាខ្ញុំដូចជាមិនយល់លោកទេនេះ គឺមកពីម៉ាក់វាឯងគ្រូតែខុសតែម៉ាក់វាឯងក៏ម៉ាក់វាឯងមិនដែលលើកទេហើយក៏មកថាកូននៅជាមួយបងទៀត មែនហើយគឺកូននៅជាមួយបងមែនជាភារកិច្ចរបស់បង ba đây nè thằng pi chụp chụp kia nè thằng pi khmien là ná cái kho việc nhóm này trong trong thẹnประมาณ năm tiết còn nè thằng pi mình đại kho việc nhóm này trong trong tơ riêng rồi con mình tơ riêng còn ba thằng nam đại kho việc nhóm này មិនក៏ថាប៉ាមិនខ្វល់បើប៉ាមិនខ្វល់ពីឯងតើឲ្យប៉ាទៅខ្វល់ជាមួយអ្នកណាបើកូនប្រុសមានតែមួយហ្នឹង ខ្វល់ស្អីទៅបើលិខិតអញ្ជើញអាណាព្យាបាលគ្រូផ្ញើមក 3 ដងហើយខ្ញុំយកទៅដាក់លើតុប៉ាក៏ប៉ាមិនឃើញខ្ញុំយកមកដាក់លើតុនេះក៏ប៉ានៅតែមិនឃើញប៉ាមិនដែលខ្វល់ពីខ្ញុំទេបានជាខ្ញុំទៅជួបពូម៉ូតូដុំនោះឲ្យធ្វើជាប៉ារបស់ខ្ញុំប៉ុណ្ណឹងហើយនៅតែប៉ាមិនដឹងទៀតម៉ាក់ក៏អញ្ចឹងដែរ ខ្ញុំខកទៅប្រាប់ម៉ាក់ថាខ្ញុំរៀនមកតែខែម៉ោងម៉ាក់មិនដែលលើទូរស័ព្ទខ្ញុំទេខ្ញុំធ្វើនេះគ្រាន់តែចង់ឲ្យអ្នកទាំងពីរងាកមកខ្វល់ពីខ្ញុំខ្លះ ឲ្យម៉ាក់សុំទោសកូនប្រុសនេះមកពីម៉ាក់គិតថាប៉ាកូនមើលថែកូនបានល្អហើយតែឥឡូវនេះកូនទៅនៅជាមួយម៉ាក់ម៉ាក់នឹងមើលថែកូនឲ្យបានល្អណា បាទហើយខ្ញុំឈប់ជឿអ្នកទាំងពីរហើយចង់ខ្ញុំជាប់គុកទៀតក៏អ្នកទាំងពីរនៅតែមិនដឹងចឹងតែខ្ញុំឆ្ងល់មិនក៏ប៉ាម៉ាក់ដឹងថាខ្ញុំកិច្ចសាលាបើគ្មានគ្រូណាគេខ្វល់ពីខ្ញុំផងតើមានគ្រូណាគេមកខ្វល់ពីខ្ញុំបើម៉ែឪខ្ញុំនេះមិនដែលខ្វល់ពីខ្ញុំផង នេះលោកគ្រូនោះទៅរកអូនមែន គ្រូកណិតហ្នឹងទៅរកបងដែរហ៎ អូលោកមិនដល់យូរហ៎ខ្ញុំរវល់ការងារពេកដែលធ្វើឲ្យលោករងចាំយូរជិះពីជិះ បាទអរគុណមិនអីទេចាំយូរប៉ុណ្ណាក៏ខ្ញុំចាំបានដែរ តើលោកចង់មាននយោបាយទុនប្រហែលដែរខ្ញុំសប្បាយចិត្តខ្លាំងណាស់ដែលបានដៃគោថ្មីស្លាប់បែបនេះទោះបីយើងមិនធ្លាប់សហការជាមួយគ្នាតែរឿងរំលឹកចិត្តសំលុកកំភៃប៉ារបស់ខ្ញុំជាអ្នកមានម្នាក់លោកក៏បានដឹងហើយមែនទេថាប៉ារបស់ខ្ញុំគឺជាអ្នកណា បាទស្គាល់តាគាត់គឺជាអុកញ៉ា អញ្ចឹងតើលោកចង់វិនិយោគទុនប្រហែលដែរ បាទនិយាយតាមត្រង់ទៅចុះខ្ញុំគ្មានលុយវិនិយោគទុនអីទេខ្ញុំគឺជាគ្រូធាវុធខ្ញុំមកជប់លោកគឺនិយាយមានការតែងទុនប៉ុណ្្នឹងឯង ថាម៉េចមិនចង់វិនិយោគទុនអីទេបានហើយខ្ញុំរវល់ខ្លាំងណាស់គ្មានពេលនិយាយជាមួយលោកទេរឿងការងារក្នុងសាលាប្រពន្ធរបស់ខ្ញុំជាអ្នកចាត់ចែងហើយរឿងការរស់នៅនិងលុយកាក់ខ្ញុំជាអ្នកគ្រប់គ្រងការងារអស់ហ្នឹងពួកយើងបែងចែកគ្នាដាច់ហើយលោកគ្រូគួរទៅជួបប្រពន្ធរបស់ខ្ញុំទៅថាពេលអស់ ឈប់សិនលោកអង្គុយសិនមក ខ្ញុំថាលោកគ្រូគួរទៅរកម៉ាក់របស់គេវិញ តាមបទបទរបស់ធាវុធគឺបែបនេះសោះអញ្ចឹងតើបានជាធាវុធនេះគឺជាសិស្សបាត់តារាងអ្វីដែលធាវុធធ្វើនេះគឺចង់ឲ្យប៉ាគេខ្វល់ពីគេតែលោកនេះមិនដែលខ្វល់ពីគេដដែលទោះបីជាធាវុធនេះប្រឡងធ្លាក់ប្រហែលឆ្នាំក៏ដោយខ្ញុំមកនេះ
ចង់ប្រាប់លោកថាទីបុចិត្តធ្លាក់ទៀតហើយធ្វើជាប៉ាម៉ាក់របស់គេមិនដឹងថាកូនធ្វើស្អីខ្លះឬមួយក៏ចង់ឲ្យកូននេះញៀនថ្នាំរហូតដល់ឈួតទើបលោកនេះតាមមើលថែតាមខ្វល់ពីគេមែនទេ លោកនិយាយស្អីនេះ មែនក្មេងខ្លះគេគ្រាន់តែចង់ឲ្យឪពុកម្ដាយគេខ្វល់ខ្វាយពីគេកុំទុកគេចង់តែប៉ុណ្ណោះប៉ុន្តែឪពុកម្ដាយទាំងនោះនៅតែមិនយល់ពីកូន ខ្ញុំនិយាយពីស្អីលោកស្ដាប់ខ្ញុំបន្តិចទៅបើសិនជាលោកនេះមិនចង់មើលថែកូនរបស់ខ្លួនឯងមួយជីវិតទេលោកត្រូវតែមើលថែគេនៅពេលនេះវាមិនទាន់ហួសពេលទេអ្វីដែលគ្មានត្រូវការនោះគឺការស្រឡាញ់ការយកចិត្តទុកដាក់ពីគ្រួសារពីសាច់ញាតិពីមនុស្សជុំវិញខ្លួនខ្ញុំយល់អារម្មណ៍ពីទេវបុត្រច្បាស់ណាស់ងាកទៅប៉ាស្រែកទៅឲ្យទៅរកម៉ាក់ងាកទៅម៉ាក់ស្រែកឲ្យទៅរកប៉ាតើគេនៅកន្លែងណាអត់បាត់ប្រកាសនោះទៅអ្វីដែលខ្ញុំចង់និយាយខ្ញុំនិយាយចប់ហើយខ្ញុំសុំលាសិនហើយ ថ្ងៃនោះលោកគ្រូកណិតអត់បានមកបរៀនទេដោយសារតែគាត់មានរបួសធ្ងន់សម្រាប់នៅមន្ទីរពេទ្យក៏ដោយសារតែមានចៅមកក្រុមប្លន់គាត់មានរបួសធ្ងន់ដែលមិនរួចតែមិនអាចមកបរៀនបានតែលោកគ្រូផ្ដាំថាឲ្យបងប្អូនទាំងអស់គ្នារៀនធ្វើលំហាត់ដោយខ្លួនឯងបើមានកន្លែងណាអត់យល់អាចខលទៅសួរគាត់បានទេវបុត្រឯងណាប្រហែលជាសប្បាយចិត្តហើយថ្ងៃហ្នឹងអត់អវត្តមានតែបែរជាអវត្តមានគ្រូកណិតវិញបានដោយបំណងរបស់ខ្លួនឯងទេតាមិនធ្វើបងអញ្ចឹង អូយជីវិតឲ្យខ្ញុំហើយពិតជាវេទនាខ្លាំងលំបាកយ៉ាងនេះសូម្បីតែងើបបាត់ជើងតូចក៏មិនបានដែរនេះឬឈឺនោមចង់ងាប់អីអើយដល់ពេលអញ្ចឹងទៅចង់តែងាប់អីនេះហើយ